គេជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចូលរួមកម្មវិធីចូលឆ្នាំនៅក្នុងបរិវេណទីវត្តភ័ពខេត្តរតនគិរីអញ្ចឹងថ្ងៃនេះខ្ញុំនឹងសួរសំណួរមួយទៅកាន់អ្នកចូលរួមអញ្ចឹងសំណួរនោះគឺសួរថាតើទេវតាឆ្នាំថ្មីមានពលាអ្វីហើយអ្នករាជាត្រូវខ្ញុំនឹងជូនពូករីស្វេតកំប៉ុងមួយកំប៉ុងបាទអញ្ចឹងយើងទៅមើលការសុខភាពរបស់គ្នាបាទហេសិជ្ជៈពូករីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងពូករីស្វេតអូខេឥឡូវយើងចាប់ផ្ដើមដើររកបេក្ខជនដើម្បីសម្ភាសយករង្វាន់ពូករីស្វេតយើងសង្កេតឃើញថាសន្ទុះនៃការចូលរួមក្នុងថ្ងៃទី2នេះគឺមានអ្នកចូលរួមច្រើនមែនទែនពិសេសយើងអាចមើលឃើញការរៀបចំរបស់រដ្ឋបាលខេត្តគឺមានលក្ខណៈល្អប្រសើរមានការអាប់ដេតពីមួយឆ្នាំទៅមួយឆ្នាំកាន់តែល្អជាងមុនដែលធ្វើឲ្យអ្នកចូលរួមក្នុងពិធីចូលឆ្នាំថ្មីនឹងមានអារម្មណ៍ថាក្តៅងាយស្រួលនៅក្នុងការចូលរួមលេងកម្សាន្តនិងមានអារម្មណ៍ថាមានសុវត្ថិភាពហើយទីបំផុតយើងក៏បានជួបនឹងបេក្ខជនដែលយើងត្រូវសម្ភាសមានចលែងមួយអញ្ចឹងចង់សួរមកសំណួរឯងបើឆ្លើយត្រូវខ្ញុំនឹងជូនពូករីស្វេតកំប៉ុងមួយកំប៉ុងអូខេអញ្ចឹងអីណាបាទបាទសុំសួរមួយតើទេវតាឆ្នាំថ្មីមានពលាអ្វីដែរព្រះនាមអូយ2 3 4 5អត់ចាប់ផងបងអូខេបាទចាំខ្ញុំប្រាប់វិញតែរង្វាន់អត់បានណាទេវតាឆ្នាំថ្មីមានពលាអហោទរាទេវីបាទបាទអូខេអរគុណច្រើនមីសុអងបាទមីសុបងបាទអឺឆ្នាំនេះមានអារម្មណ៍អីដែរសម្រាប់ខ្ញុំឆ្នាំនេះមានអារម្មណ៍ថាប្លែកជាងឆ្នាំរដងគឺសុវ័យជាងរដងអីចឹងណាបងហើយដោយសារតែឆ្នាំទៅខ្ញុំលេងនៅម្ពឹងខ្លះនៅណេះខ្លះអញ្ចឹងទៅពេលមិនេះឆ្នាំនេះគឺនៅណេះដាច់ហ្មងអូខេបាទអូខេអញ្ចឹងថ្ងៃនេះបងមានចលែងមួយចង់លេងជាមួយអ្នកដែលចូលរួមក្នុងកម្មវិធីចូលឆ្នាំថ្ងៃនេះបងប្អូនអញ្ចឹងចលែងហ្នឹងមានតែសំណួរតែមួយទេអញ្ចឹងចង់សួរថាតើទេវតាឆ្នាំថ្មីឆ្នាំនេះមានពលាអ្វីបើឆ្លើយត្រូវនឹងមានកដោជាពូករីស្វេតកំប៉ុងមួយកំប៉ុងពលាអីនេះបងខ្ញុំឥឡូវដល់15 2 3ខ្ញុំរែកមកហើយពូកន្លះអូចាញ់ក៏ដែរបងអូខេបាទខ្ញុំភ្លេចដែរអូខេបងមិនពលាមិនគេបងទេវតាឆ្នាំថ្មីមានពលាថាមហោទរាទេវីអូខេអញ្ចឹងទទួលដឹងលើដល់គ្នាបាទអរគុណច្រើនជម្រាបសួរអូនបាទធ្លាប់មកដល់នគរីម្ដងហើយខ្ញុំនៅនៅក្នុងតំបងអូខេអានេះសំណួរផ្សេងឆ្លើយត្រូវមួយអញ្ចឹងចង់សួរថាតើទេវតាឆ្នាំថ្មីមានពលាអ្វីអូ no អូខេបាទដល់បានហើយអត់ដូវទេតែតែមួយហ្នឹងគេព្រោះមិញថាដឹងចម្លើយហើយខ្ញុំមកដឹងទេវតាចុះមកមែនអូខេឥឡូវសួរមកសំណួរទៀតអញ្ចឹងបើយើងជានៅរតនគិរីតើដំរីនៅក្នុងខេត្តរតនគិរីដែលល្បីជាងគេទូជាងគេមានឈ្មោះអីសួរថា No អូខេអញ្ចឹងឥឡូវអត់ដឹងដល់3សំណួរទេមកទៅសុំមកសំណួរទៀតសុំមកសំណួរទៀតថាតើជំងឺ Covid 19រាលដាលនៅក្នុងឆ្នាំណាខ្លាំងជាងគេ19ត្រូវអត់ត្រូវអត់ត្រូវ2019 Covid រាលដាលខ្លាំងជាងគេនៅឆ្នាំណាបាទជំងឺ Covid រាលដាលខ្លាំងជាងគេនៅឆ្នាំណា2020អានេះបងខ្ញុំឆ្លើយត្រូវអញ្ចឹងការនេះអ្នកឆ្លើយត្រូវចឹងឲ្យរង្វាន់ទៅខាងនេះវិញអរគុណអរគុណបងអរគុណរាលដាលខ្លាំងបំផុតនៅក្នុងឆ្នាំ2020បាទបាទថ្ងៃអរគុណច្រើនបងយូសួរចាសុំសួរមកសំណួរមកណានសួរមកអូខេអញ្ចឹងខ្ញុំមានចលែងមួយចង់សួរសំណួរបើឆ្លើយត្រូវនឹងខ្ញុំនឹងជូនពូករីស្វេតកំប៉ុងមួយកំប៉ុងចង់ឆ្លើយត្រូវក៏មិនត្រូវអត់អីទេបញ្ហាទេបាទអត់អីណាអត់អីទេណា
អូខេចង់សួរថាតើទេវតាឆ្នាំថ្មីក្នុងឆ្នាំហ្នឹងមានពនាអ្វីដែរពនាមមហាទេរាទេវីតំទេវីម៉ែម្ដងទីមួយថៃមកអឺពនាមមហារាទេវីអញ្ចឹងក៏ឆ្លើយថាពនាមមហាទេរាទេវីត្រឹមត្រូវអត់ទាំងអស់គ្នាអូខេខ្ញុំគិតថាត្រូវហើយគាត់ដឹងហើយអញ្ចឹងអរគុណច្រើនអញ្ចឹងគាត់នឹងមានរង្វាន់ពូគ្រីស្វែតកំប៉ុងមួយកំប៉ុងអឺធ្លាប់ញ៉ាំពូគ្រីស្វែតអត់ធ្លាប់ឆ្ងាញ់អត់ឆ្ងាញ់រសជាតិមិនដែរអឺឡមឡមរៀបញ៉ាំទៅអត់ផ្អែមខ្លាំងអត់ផ្អែមខ្លាំងហើយក៏ល្មមហើយសំខាន់វាជួយជាចិត្តក្នុងខ្លួនបាទហ្នឹងហើយអរគុណច្រើនមានតែប៉ុណ្្នឹងទេបាទសួស្ដីជំរាបសួរអូនជំរាបសួរបងបាទអឺមកលេងរកអ្នកគ្រីច្រើនដល់ហើយខ្ញុំនៅណាស់បងអូខេនៅរកអ្នកគ្រីអញ្ចឹងឥឡូវខ្ញុំមានសំណួរមួយចង់សួរឆ្លើយបានដែរអញ្ចឹងទេវតាឆ្នាំថ្មីឆ្នាំហ្នឹងមានពនាអ្វីអ្ហាអីគេថាទេវតាឆ្លើយក៏បានដែរពីថានៅទេវតាឆ្លើយក៏បានដែរទេវតាឆ្នាំថ្មីអីគេរាប់ដល់10មួយអីមិនដែរអី5 6 7ហើយ1 10ចាំអ្នកដែលសួរអត់ឆ្លើយត្រូវទៀតបានរង្វាន់ទេបានអរគុណច្រើនឥឡូវវីដេអូយើងក៏ដល់ទីបញ្ចប់ហើយដែរអរគុណសម្រាប់ការតាមដានទស្សនាតាមពីដើមបញ្ចប់កុំភ្លេចជួយចុច Like ចុច Share និង Follow Page របស់ខ្ញុំម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀតសូមអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយចាប់តាំងពីដឹងក្តីមកគ្រប់ពេលវេលានៃជីវិតខ្ញុំគឺមានពូការីស្វេតនៅក្បែរខ្លួនរហូតមិនថាពេលដែលជួបបញ្ហាលំបាកយ៉ាងណារាល់ពេលដែលមិនស្រួលខ្លួនគឺម៉ាក់តែងតែយកពូការីស្វេតមកឲ្យរហូតសំបីតែពេលដែលខ្ញុំពុះពីអស់ពីកម្លាំងកាយក្នុងការប្រកួតរហូតមកដល់ថ្ងៃដែលខ្ញុំទទួលបានជោគជ័យម៉ាក់ក៏នៅតែឲ្យពូការីស្វេតដើម្បីបន្ថែមកម្លាំងកាយចិត្តរហូតអញ្ចឹងថ្ងៃនេះដល់ពេលដែលខ្ញុំត្រូវផ្ដល់នៅពូការីស្វេតឲ្យនៅក្បែរមនុស្សដែលខ្ញុំស្រឡាញ់ដូចដែលខ្ញុំបានទទួលរហូតមកពូការីស្វេតតែងតែនៅក្បែរអ្នកគ្រប់ជំហាននៃជីវិត